ភាសាអង់គ្លេសនិងភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅសាលារៀនអន្តរទ្វីបអាមេរិកាំងជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនកាលឆ្នាំសិក្សាថ្មី 2018-2019 ចូលរៀនថ្ងៃទី16ខែតុលាឆ្នាំ2018ចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់ភាសាចិនចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី18ខែសីហាឆ្នាំ2018ផេសូលហាវគឺជាវគ្គបណ្ដុះបណ្ដាលគ្រូកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល8សប្ដាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សាថ្ងៃសុក្រចាប់ពីម៉ោង 5:30 នាទីល្ងាចដល់ម៉ោង 7:30 នាទីល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង 9:00 នាទីព្រឹកដល់ម៉ោង 4:30 នាទីរសៀលថ្ងៃអាទិត្យចាប់ពីម៉ោង 1:00 នាទីដល់ម៉ោង 4:30 នាទីរសៀលវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី21ខែកក្កដាឆ្នាំ2018ខាងមុខនេះគណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរទ្វីបនឹងធ្វើការផ្តល់ជូនតម្លៃពិសេសទៀបជាងតម្លៃបច្ចុប្បន្នចំនួន 20% សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AII ដែលនឹងចូលរៀននៅថ្ងៃទី20ខែសីហាឆ្នាំ2018និងសាលារៀនអន្តរទ្វីបអាមេរិកាំងចាប់ពីខែមិថុនាឆ្នាំ2018ជាកិច្ចបន្តនាងខ្ញុំសូមអនុញ្ញាតគោរពអញ្ជើញលោកអុកញ៉ាវិជ្ជបណ្ឌិតគួចមេលីឡើងផ្ដល់ជាអនុសាសន៍ក៏ដូចជាចែករំលែកនៅបទពិសោធន៍នៃភាពជោគជ័យផ្ទាល់របស់លោកសូមបងប្អូនទាំងអស់គ្នាតែដៃស្វាគមន៍យ៉ាងកក់ក្ដៅជូនលោកអុកញ៉ាទាំងអស់គ្នាចា៎អរគុណច្រើនអ្នកគ្រូអរគុណអ្នកគ្រូធំហើយនិងអរគុណលោកគ្រូអរគុណបងប្អូនក្មួយក្មួយទាំងអស់គ្នាបាទថ្ងៃនេះសប្បាយរីករាយមែនតើគិតស្មានដល់ថាបានជួប fans ទៅតាម Facebook ដែលអាសាទៅសេម៉ាឡេសួរសុខទុក្ខបានជាកិត្តិយសរបស់ខ្ញុំបាទជួនកាលណាខ្លះស្គាល់ fan ច្រើនតែមិនងាយបានជួបទេបាទព្រោះគេមិនដែលមកប្រុំគ្នាជួបអញ្ចឹងទេអញ្ចឹងខ្ញុំបានចែកដល់ថាគាត់ប្រុំគ្នាជួបតែម្ដងសួរសុខទុក្ខបាទហើយថ្ងៃនេះខ្ញុំប្រហែលជាអ្នកគូមករាគាត់រឿងដូចជាមានតាមផងផងទឹកចិត្តបន្តិចហើយដើម្បីឲ្យមានភាពកក់ក្ដៅតែដល់ពេលខ្ញុំនិយាយទៅលំបាកដូចចិត្តអីកុំសង្ហាចិត្តសុំទោសមុនឲ្យហើយបាទហើយខ្ញុំមកនេះគឺតាមការពិតខ្ញុំមកដើរលេងទេខ្ញុំបុគ្គលិកខ្ញុំអស់22នាក់មកដើរលេងប៉ុន្តែខ្ញុំប្រាប់គាត់ថាខ្ញុំចង់ចំណាយពេលមួយថ្ងៃក្នុងការដើរលេងរបស់ខ្ញុំហ្នឹងគឺដើម្បីមកចែកម្លេចបាទហើយមកចែកម្លេចនេះគឺខ្ញុំបានប្រាប់ហើយថាខ្ញុំអត់ត្រូវការចំណាយអត់ត្រូវការឆ្នាក់នៅអត់ត្រូវការញ៉ាំចុកក៏ប៉ាល់ហើយទាំងអស់អត់ទេគឺខ្ញុំចេញខ្លួនឯងទេបាទអញ្ចឹងកម្មវិធីនេះការរៀបចំដោយអ្នកគ្រូគឺថាអត់មានពាក់ព័ន្ធអីនឹងខ្ញុំទេខ្ញុំគ្រាន់តែថាមកបរិច្ចាគពេលវេលាអញ្ចឹងលោកគ្រូអ្នកគ្រូក្មួយខ្លះគាត់យល់ច្រឡំថាកម្មវិធីនេះប្រហែលជាខ្ញុំអ្នករៀបចំឬខ្ញុំអ្នកប្រមូលលុយឬក៏ខ្ញុំប៉ះពាល់លុយខ្ញុំសូមផ្ដាំថាខ្ញុំនិយាយត្រង់ទៅគឺថាខ្ញុំគ្រប់ចាយហើយសប្បាយចិត្តខ្ញុំចង់តែបរិច្ចាគវិញទេបាទអញ្ចឹងតាំងពីខ្ញុំមកស្រុកខ្មែរបាត់ដៃទេសូម្បីតែ100ដុល្លារក៏អត់មានដែរហើយសូម្បីតែវីសាក៏អត់ចេះដែរចេះបាន 30% ដល់ពេលឥឡូវនេះគឺមិនត្រឹមតែមិនបាន100ទេគឺលើសនឹងច្រើនហើយខ្ញុំអាចធ្វើបុណ្យធ្វើទានចែកម្លែកដល់ប្រជាពលរដ្ឋយើងហើយតាំងពីខ្ញុំមកស្រុកខ្មែរខ្ញុំចាប់ផ្ដើមធ្វើការបាត់ដៃទេមហាសែនវេទនីហ្នឹងឥឡូវនេះខ្ញុំបានសំលុយធ្វើការបានប្រមាណខ្ញុំបានបរិច្ចាគទៅតាមអង្គការលុយខ្លួនឯងសុទ្ធបាទតាអង្គការដូចជាធ្វើស្ពានធ្វើផ្ទះឲ្យប្រជាពលរដ្ឋព្យាបាលចល័តធ្វើមហូបចែកប្រជាពលរដ្ឋហើយបណ្ណាល័យចល័តហើយធ្វើសាលាឲ្យកន្លែងក្រីក្រនិយាយធ្វើច្រើនចំនួនអស់5លានកលាស់បាទ5លានកលាស់ US ដុល្លារលុយខ្លួនឯងហើយដោយបច្ចុប្បន្នខ្ញុំអត់ទាន់មានផ្ទះនៅទេនៅជួលគេឡើយអញ្ចឹងបញ្ជាក់អំពីភាពខំហើយស្នេហាជាតិហើយនឹងការជួយប្រជាពលរដ្ឋពីខ្ញុំហ្នឹងហើយហើយខ្ញុំធ្វើអត់ទៅរួចទេដោយសិនបើខ្ញុំ
តែម្នាក់ឯងដោយសារខ្ញុំមានការងារបងប្អូនខ្ញុំស្មោះស្ម័គ្រមែនតើមិនបងប្អូនមកកើតនេះគឺថាបងប្អូនដែលថាខ្ញុំរាប់អានដូចលោកគ្រូអ្នកគ្រូក្មួយក្មួយអញ្ចឹងនិយាយដល់ខ្ញុំសំណាងខ្ញុំជួបតែមនុស្សល្អជុំវិញខ្ញុំបាទទាំងគ្រួសារទាំងបងប្អូនហើយទាំងបុគ្គលិកការងាររបស់ខ្ញុំទាំងអស់បាទដើម្បីចាប់ផ្ដើមខ្ញុំសូមផ្ដាំជាថាថាវិការរោបានទាំងប្រមាណនៅក្នុងកម្មវិធីនេះខ្ញុំបានតាមពិតអ្នកគ្រូគាត់យកចុះថោកមែនតើខ្ញុំថាយន្តីទីតើខ្លារហូតខ្លៃស្ថាគារហ្នឹងហើយហើយបើបានសល់គឺចង់គាត់ចង់ធ្វើម៉េចក៏បានដែរម្ចាស់ខ្ញុំប្រាប់គាត់ថាបើអាចទេអាចទុកជាមូលនិធិនៅកន្លែងនេះទៅព្រោះខ្ញុំសមាតោខ្ញុំអាសាឃើញប្រជាពលរដ្ឋយើងទីតើគាត់កាំងម្ដងគាត់ឈឺអីហ្នឹងទៅគាត់អាចបរិច្ចាគក្នុងមូលនិធិនេះទៅបាទហើយខ្ញុំគឺខាងខ្ញុំគាត់អត់ទេយើងមានកញ្ចប់ចាយរបស់យើងពីផ្ទះមកហើយអញ្ចឹងណាបាទធ្វើម៉េចក៏បានដែរហើយការអង្គការធ្វើបុណ្យទានទៅចាំឲ្យច្បាស់មិនដឹងថាធ្វើនៅកន្លែងណាប្រជាជនណាស្រុកណាកន្លែងណាក៏ដោយឲ្យតែយើងធ្វើច្រាស់ឆ្លាចេញពីបេះដូងអារម្មណ៍យើងគឺយើងបានបនបានទានហើយបាទហើយធ្វើបនធ្វើទានឯក៏ដោយចាំឲ្យច្បាស់អត់ឃើញជាតិក្រោយទេណាអញ្ចឹងបើគេឲ្យធ្វើទានច្រើនជាងធ្វើបនបនកឋិនបននេះបននោះធំមុខមាត់សាងសង់ច្រើនដោយស្រុកខ្មែរយើងវត្តច្រើនមែនតែនបាទអាហ្នឹងគាត់មានលុយក៏ធ្វើបនដល់ពេលអញ្ចឹងទៅហូតតែសាលារៀនអត់មានភិនតវត្តហើយវត្តអត់មានមនុស្សនៅហើយសាលាមានមនុស្សរៀនប៉ុន្តែអត់មានសាលាគ្រប់អញ្ចឹងហើយខ្ញុំថាធ្វើទានគឺឃើញភ្លឺនៅពេលយើងនៅរស់3ចំនួនយើងកូនហើយនឹងចៅបាទហើយដល់ពេលយើងស្លាប់ទៅកូនយើងចៅយើងកក់ក្ដៅគឺយើងសប្បាយចិត្តហើយអញ្ចឹងមែនថាធ្វើទានពេលគេនៅឃ្លានធ្វើទានពេលគេរងាធ្វើឃ្លានពេលគេអត់ផ្ទះនៅណាធ្វើទៀនពេលគេកំពុងតែពិបាកចិត្តទាំងអស់ហ្នឹងហើយធ្វើទៀនអញ្ចឹងចំពោះខ្ញុំធ្វើកន្លែងណាក៏បានដែរណាបាទអញ្ចឹងដើម្បីបន្តខ្ញុំសូមបញ្ជាក់ថាខ្ញុំគឺកូនខ្មែរកើតនៅបាត់ដំបងហើយឆ្នាំ1969បើឆ្នាំនេះគឺបើរាប់តាមខ្មែរគឺគេហៅថា50កូតអីបាទឆ្នាំមុន49គេថាឆ្នាំសោយសោយរឿងច្រើនណាក្មួយអើយថ្ងៃរឿងពេលនេះមនុស្សអត់ចេះឈប់ទេបន្តែគេថាបើឆ្នាំសោយគេឲ្យដើរច្រើនចាយច្រើនសុបាយច្រើនទៅលែងសោយទេហ្នឹងហើយអញ្ចឹងអាហ្នឹងគឺអបិយជំនឿខ្ញុំអញ្ចឹងកើតនៅ79ក៏ខ្មែរក៏ហោមជុំមកអាយុ6ឆ្នាំបានរៀនតែមួយឆ្នាំគត់ឆ្នាំបតីអញ្ចឹងចេះកខខូខូហ្នឹងគឺតែពេលហ្នឹងឯងណាឆ្នាំ1975ដល់ពេលខ្មែរក៏ហោមជុំមកគឺខ្ញុំត្រូវការធ្វើការលុតដំគេឲ្យរើសសម្រាមហើយសម្រាមតទៅយើងទៀបពេកតែសម្រាមក្នុងវាសែលបាទអញ្ចឹងយើងជមុជទឹកវាសែលហ្នឹងច្បាសម្រាមយើងមកចោលហើយដល់ពេកឃ្លានទៅចេះតែជួចចិត្តលួយហើយស្រុកខ្មែរយើងអ្នកណាក៏លួចដែរជំនាន់ពលពលបើអត់លួចទេអ្នកនៅរស់សិតតែអ្នកលួចអត់លួចគឺអត់រស់ទេណាលួចអង្គអង្ការញ៉ាំលួចស្បូវលួចស្បៀងអីចឹងលួចទាំងកັບចាប់កដោលួចទាំងបេះផ្លែឈើនៅមុខផ្ទះដាំខ្លួនឯងលួចតាំងពីខ្ញីនៅក្រមុកផ្ទះគល់ផ្ទះយើងដាំខ្លួនឯងឲ្យរបស់របស់យើងទាំងអស់គឺលួចកាអាយើងពាក់ពណ៌ស្អាតស្អាតដែលថាយើងបាស់យើងមកហ្នឹងយើងលួចពាក់ទៅយកពណ៌ហ្នឹងក៏គេស្លាប់យើងចោលដែរបាទយើងត្រូវតែលួចយកទៅកັບភុកឲ្យខ្មៅទៀតបានយកមកពាក់បាទអញ្ចឹងបាននិយាយហៅថាបរិសុទ្ធអញ្ចឹងដល់ពេលថ្ងៃមួយឃ្លៀងឡើងពេកលួចស្រូវបោចបោដាក់កប៉ៅហើយថែមកដល់ផ្ទះដើម្បីអកយករសជាតិហើយជួនកាលអកស្រូវវាស្អិតអត់ទៅចូលវេទនាទាំងថ្ងៃប្របាក់ដល់ហើយឈ្មោកទូចទូចដែរមើលឃើញផ្លុំកញ្ចែពីតពីតហៅឡើងមកខ្ញុំថាប្រលឹងម្លះអស់ហើយស្លេកមុខជាងกระดาษទៅទៀតហើយយើងស្គមផងសល់ស្បែកហើយกระดาษមើលទៅមើលច្បាស់ហ្មងអញ្ចឹងគាត់ហៅមកខ្ញុំខំច្បូតដៃដាក់ចោលឡើងលឿនសឹមណាដាក់អាសឹមអាកនោះស្រូវបាទតែតាំងនៅតែសល់កតិគេដឹងហើយដល់លើនឹងពេលហ្នឹងអាយុ87ឆ្នាំហើយអូឈ្មោកឆ្លោតមកគេវាយធ្វើបាបវាយតាត់ធាក់លមាលើភ្លឺនឹងរហូតដល់ធាក់ខ្លាំងវាយខ្លាំងទៅលមាលើភ្លឺទៅវាខ្ជិលចុះតាមវាទៅបាត់ទៅហ្នឹងហើយអញ្ចឹងជំនាន់ហ្នឹងគឺថាវេទនាណាដល់ពេលចេញពីវេទនាទៅគឺរហូតទៅជ្រុំហូតទៅជ្រុំហើយតិចទៀតខ្ញុំមានសភៅខ្ញុំយកមកខ្ញុំចែកខ្លះព្រោះអត់យកមកអត់រួចទៅងន់ពេកដើម្បីតិចយើងលេងហ្គេមលេងអីទៅណាស់ណាគេឈ្នះបានកដោសភៅបាទសភៅហ្នឹងអត់តាន់បោះពុំទេបោះពុំ100ក្បាលហ្នឹងដើម្បីឲ្យបានសោតមកអត់តាន់ថ្ងៃនេះ
វះទាំងចំណងជើងអង់គ្លេសទៀតផងបាទឥឡូវមិនតាន់បានបោះពុំខ្សែឥឡូវគេចង់បានសុំធ្វើកុនដើម្បីសុំយល់ប្រសិទ្ធិអីយ៉ាងចឹងព្រោះក្នុងប្រវត្តិអត់មានអ្នកណាទៅសេអត់មានអ្នកណាចាំផងតែខ្ញុំមិនដឹងម៉េចភពសានាខ្ញុំចេះតែចាំពេលនេះចាំមនុស្សចាំតាំងពីអាយុកើតមកក្មេងអាយុ3ឆ្នាំក៏ខ្ញុំចាំដែរបាទហើយគេថាភពសានាចាំបាទអញ្ចឹងក៏បានទៅដល់ជំរំដានទៅដល់អាមេរិករៀនសូត្របាទទៅដល់អាមេរិកអាយុ14ឆ្នាំរៀន10ចប់ High School 89ចូល College 89គឺ20ឆ្នាំគត់20ឆ្នាំគត់គឺមានន័យថាទាំងពេលហ្នឹងមកដល់ឥឡូវចេញមកអត់ដែរជួបគ្រួសារទេបាទជួបចេញរហូតគេហៅថាគេហៅជៀមខ្មៅមកគ្រួសារតែមានជៀមខ្មៅមួយមានន័យថាអឺបែកពីផ្ទះដើរច្រើនខ្សត់អត់ក្រវេទនាម្នាក់ឯងអត់ឃ្លានហើយក្មួយក្មួយមិនសឿអត់ជឿទេណាទៅដល់ជំរំហ្នឹងអត់ឃ្លានហើយទៅដល់អាមេរិកហ្នឹងអត់ឃ្លានដើមទៀតមានន័យថាយើងជនភៀសខ្លួនគឺអត់ចេះភាសាគេអញ្ចឹងរើសសំរាមរើសធុងរើសកប៉ុងដើរលក់បាទហើយអត់ពីរើសអាហ្នឹងកាត់កអាវដេអំបោះអត់ដេអាវកាត់អំបោះអូនកអាវវាយលេងអត់ពីហ្នឹងទៅរហូតដល់ពេលចូលសាកលវិទ្យាល័យយើងអត់មានអីញ៉ាំក្របាទអញ្ចឹងដល់ពេលខ្ញុំរៀនពេទ្យរៀនពេទ្យក៏ទៅពួកម៉ាក់ខ្ញុំ3នាក់ខ្ញុំ2នាក់ឆ្កួតបាទឆ្កួតគាត់ចាក់សោក្នុងបន្ទប់គាត់បាត់គាត់ពីរបីថ្ងៃអត់ដឹងទៅណាបើមកគាត់អង្គុយកោអាចនៅក្នុងបន្ទប់គាត់នឹងបែកឆ្វេងគេនាំទៅទេម៉ែឲ្យទៅផ្ទះវិញពួកវាពិបាករៀនពេកស្រុកគេ3ដំណាប់ឆ្នាំមករៀនចប់ទៅពេលរៀននឹងទាំងយប់ទាំងថ្ងៃសៅរ៍អាទិត្យយប់ចុងកាម៉ោង2ភ្លឺក៏អត់ទាន់ទៅនឹងឯសពនឹងអង្គុយវះកាត់សពនឹងម្នាក់ឯងដាក់សភៅលើសពនឹងទៅញ៉ាំបដាយដល់ទៅហើយទៅងាកខ្លួនទៅគេទៅផ្ទះអស់យំអញ្ចឹងទៅយំភ័យរត់ទៅបាទស្រីវឆ្អឹងខ្នងពួកយើងវេទនីដល់ពេលហើយអញ្ចឹងទៅហើយក្មួយក្មួយប្រហែលទីយល់ហើយបើខ្ញុំប្រាប់ពីរឿងពិតរបស់ខ្ញុំវេទនីហ្នឹងដល់ហើយទៅជុងអត់មានលុយអត់មានលុយដល់ពេលអត់មានលុយឲ្យផ្លៃផ្ទះគេអត់មានលុយផ្ទះគេអត់ហ៊ានចេញតែចេញគេចាក់សោបើយើងអត់ចេញគេអត់ចាក់សោឯងអញ្ចឹងច្បាប់គេដល់ពេលធំបាន3ថ្ងៃអត់អីញ៉ាំឃ្លានពេកហើយមើលទៅត្រូវធំបានចេញតែអញ្ចឹងគេចាក់សោបាត់អត់ផ្ទះនៅអត់ផ្ទះនៅនាំរោផ្ទះបានដើរតកកធំចកុងហើយដល់ពេលដើរទៅជួផ្ទះវាអត់មានណាផ្ទះណាល្អអើអើគេបិទចោលយើងប៉ណ្ដឹងប៉ដល់គ្នាទៅបានឈ្នះដែរបាទបានឈ្នះមកគេឲ្យសាឡុងយើងកាចាស់វិញຕົករៀនយើងវិញអីចឹងចឹងណាបាទដល់ពេលដើរទៅឃ្លានក៏ឃ្លានលងាក៏លងាហើយផ្ទះទៅដល់ទៀតអត់មានផ្ទះនៅអាស្រួលបួអាផ្ទះគេសັບណាក់ក្រគេຕົកចោលចឹងយកផ្លាស្ទិកដើរប្រមូលវាយអញ្ចឹងគឺថាឆ្លងកាត់ជីវិតច្រើនមែនតែនរហូតតែរៀនចប់ពេទ្យបរៀនពេទ្យបាន3ឆ្នាំកន្លះបាននឹកឃើញការរៀនហ្នឹងគឺព្រោះនៅតែម្នាក់ឯងនឹកឃើញតែស្រុកខ្មែរនឹកឃើញស្រុកខ្មែរឆ្លងកាត់អាគេវាយពលពតអត់បាយស៊ីអាឃ្លានចេះតែនឹកឃើញដល់ពេលធ្វើ3ឆ្នាំបរៀនជាសាស្ត្រាចារ្យខាងវះកាត់សពខាងវិជាសាស្ត្រពេទ្យអីចឹងទៅគេដាក់ពាក្យមកថាគេមានប្រកាសថាត្រូវការពេទ្យស្ម័គ្រចិត្តបាទទីប្រឹក្សាផ្នែកខាងជំងឺកុមារដល់ពេលដាក់មកវត្តជាប់ភ្លាមហើយជាប់មកសบายចិត្តមែនតែនគេឲ្យមួយខែ250ពួកអ្នកស្ម័គ្រចិត្តដើម្បី250ហ្នឹងគេថានៅម្ពិញដល់ពេលមកដល់ម្ពិញគេបដោះខ្ញុំបានតែ2អាទិត្យគេបញ្ជូនទៅឆ្លងថ្លៃផ្ទះ135អ្នកដប់ម៉ូតូខ្ញុំព្រោះខ្ញុំអត់ចេះជិះម៉ូតូហើយអត់មានលុយទិញឡានទេ50បាទហើយអ្នកមើលដាំបាយធ្វើម្ហូបរបស់ខ្ញុំ50ពួកខ្ញុំបាទអស់ហើយហើយអញ្ចឹងអត់មានសល់លុយទេហើយខ្ញុំអញ្ចឹងខ្ញុំទៅបិញម្ដងមកប្រជុំខ្ញុំទៅបើក credit card បើក credit card ដល់ពេលចប់មួយឆ្នាំស្ម័គ្រចិត្តមួយមួយនៅជិតខាងកូនខ្មែរយើងទាំងអស់គ្នាហ្នឹងក៏ដល់ឲ្យចម្លៃទេគេថាដុកទ័រមហាសថីមានលុយច្រើនណាស់មើលទៅសាច់ឈាមគាត់ឡើងក៏ផលផលទៅលុយលុយហ្នឹងហើយចាយមិនចេះអស់ទេខ្ញុំថាអត់អីទេអរគុណច្រើនមីងបាទធ្វើមិនធ្វើទៅហើយបើតាហៅខ្ញុំញ៉ាំការខ្ញុំសុំទោសមុនហើយដែរខ្ញុំចង់តែ5000ទេ5000រៀលអស់ច្រើន10000រៀលបាទហើយបើថាមិនហៅខ្ញុំក៏បានដែរព្រោះខ្ញុំមានលុយតែប៉ុណ្្នឹងចង់បញ្ជាក់ក្មួយថាបើគេតម្រៃជួសកុំជួសតាមតម្រៃតាមសទ្ធាធ្វើអីក៏ដោយកុំមុខមាត់ធ្វើអីក៏ដោយក
ុំនួតកុំអេងក្អាងហើយកុំធ្វើឲ្យចង់ខូចសាពៀតស្ពូនហើយមុខស្អុយស្អុយអត់មានអីធ្វើអ្វីប៉ុណ្ណឹងធ្វើប៉ុណ្ណឹងកុំលើសណាបាទកុំលើសអញ្ចឹងខ្ញុំចងដៃគេតែ5,000ឯងជំនាន់ហ្នឹងព្រោះរហូតដល់5,000អត់មានផងជួនកាលបាទហើយដល់ពេលជិះចុះជិះឡើងស្លន់ស្លោទៅវិញទៅមកអាអូនឌុបម៉ូតូក៏ស្លន់ស្លោខ្ញុំក៏ស្លន់ស្លោព្រោះអត់ចេះទាំងគ្រប់គ្នាបងឲ្យសួររៀនភាសាខ្មែរទៀតចុះឡើងចុះឡើងឆ្លុតទាំងអស់គ្នាទៅជុលថ្មដួលអស់មុខមកចាហៀងដល់ពេលថ្ងៃការជាមួយអាចជេគ្រូណាអាគ្រូសាខ្ញុំនោះមួយថ្ងៃអាណិតគ្នាផងបានប្តីមុខកឆោតអមចាហៀងបាទតែលើអត់អីជាស្អាតវិញបាត់បាទអញ្ចឹងជីវិតការរស់នៅគឺថាពិបាកណាស់ពិបាកមែនតែនដល់ពេលចប់ទៅខ្ញុំត្រូវទៅអង្គការផ្សេងទៀតដាក់ពាក្យទៅអេជីបទៅអីផ្សេងផ្សេងបើថាខ្ញុំមានអារម្មណ៍ថាខ្ញុំក៏មកលេងស្រុកខ្មែរមកដងគត់99ខ្ញុំទៅវិញខ្ញុំដេកមិនលក់បក់មិនលហើយខ្ញុំស្ដាប់តែភ្លេងអង្គុយយំហើយនឹកឃើញហើយមានអារម្មណ៍ថាធ្វើអត់ចេញហើយអត់ចេះញ៉ាំស្រាការនឹងអត់ចេះញ៉ាំស្រា20ជាងចូលអីចូល30ជាងអី99បាទចូល30គត់អត់គេអត់ទាន់ចេះញ៉ាំច្រើននៅគេអត់ញ៉ាំទេអញ្ចឹងមានតែញ៉ាំកាហ្វេមួយថ្ងៃ3-4កែវអាឆុងប៉ាន់នេះញ៉ាំដូចស្រវឹងកាហ្វេហ្នឹងបាទហើយស្ដាប់ភ្លេងអញ្ចឹងទៅដូចរងដូចស្រវឹងស្រែអញ្ចឹងតែគាត់ស្រវឹងកាហ្វេហើយដល់ពេលធំបានថាតាមកដល់ពេលអញ្ចឹងមកបែនដល់ពេលចប់ទៅខ្ញុំអត់ចង់ទៅវិញព្រោះនឹកស្រុកខ្មែរពេកអញ្ចឹងខ្ញុំចាំដល់ពេលចាំទៅខ្ញុំថាអេបើតនេដែរខ្ញុំបរិហារមួយឆ្នាំពីរសិនទៅហើយសុខខ្មែរមួយចំនួនគាត់មានអាតកចរិតមួយអត់ដឹងថាកលាំងយុឈាមគេធ្វើហត់ប៉ុណ្ណាលុយមិនបើកឲ្យបាទអញ្ចឹងខ្ញុំធ្វើប្រាក់ខែអត់បានលុយទេលុយគេអត់បើកឲ្យញ៉ឹកកូនខ្មែរយើងចំនួនគឺប៉ះយ៉ាងណែប៉ុន្តែបើសិនជាមានអញ្ចឹងកុំលាក់ទះស្គរអាណានៃបាទព្រោះមនុស្សអញ្ចឹងបើស៊ីលុយយើងបានមួយស៊ីលុយអ្នកផ្សេងបានទៀតហើយឆ្ងល់ថាប្រើគេមិនឲ្យលុយគេហ្នឹងវាមិនខ្មិចណាហ្នឹងហើយអញ្ចឹងបានថាអ្នកខ្លះទៅថ្មគេហៅថាទៅអីអត់ទេគេថាឲ្យដាក់ឲ្យត្រូវម្ដងរៀងហ្នឹងហើយបាទឲ្យត្រូវមាត់អាក្ដៅមាត់ម្ដងឲ្យរៀងបាទបានអញ្ចឹងនេះទៅធ្វើបាបគេអញ្ចឹងខ្ញុំអត់បានលុយអត់បានលុយខ្ញុំតូចចិត្តអញ្ចឹងខ្ញុំក៏បើកប្រាក់ខែមកយឺតចុះឡើងចុះឡើងចុងក្រោយ3ខែបាទខ្ញុំមកគេអត់ឲ្យទៀតហើយគេឲ្យខ្ញុំតែទិញសភៅទិញអីមកដើម្បីមកបរិញ្ញាឲ្យចឹងទៅកាន់មកឡងចង់អាយ៉ះដៃសភៅក្បាលប្រមាណក្បាលអស់$700ដុល្លារមកពីអាមេរិកទៀតទិញឲ្យគេអត់ឲ្យលុយទៀតយ៉ាប់ហ្មងធំបានឈប់ធ្វើតែបើកប៉ែតពួកខ្ញុំប៉ែតហ៎បាទតែបើកប៉ែតទៅមានអរំថានៅស្រុកគេតែមានប៉ែតមានសាលាអញ្ចឹងក៏បើកសាលាដែរទៅហើយមិនដឹងមិនសាលាវាដូចជាដុសខ្នែងធំឡើងធំឡើងគាត់មើលពោកូនអញ្ចឹងណាពោយូយូកូនវាធំឡើងពោលេងរួនបាទធំជាងខ្លួនអញ្ចឹងក៏ដើរទៅទាំងប៉ែតហងហើយមានគ្លីនិក5សុខភាពប៉ុន្តែទាំងសុខភាពមកគឺមួយឆ្នាំអស់ប្រហែល300,000ឥឡូវកាប់ថយសរ250,000ឥឡូវកាប់ថយសរប្រហែល8-10,000ពោះ free អត់មានយកលុយមួយរៀលទេ free ហើយលោកគ្រូគួយគួយឃើញយាយកាប់មហារីសដនកើតមហារីកស្អីផ្សេងកើតជំងឺមហារីកក្បាលអត់ឃ្លានគេបោះបង់ចោលទាំងអស់គឺខ្ញុំយកមកព្យាបាលយកមកជួយហើយអត់ប្រកាសទេតែប្រកាសសាធារណៈគឺមកណែនគឺយកមកមានលុយព្យាបាលឲ្យទៅច្រើនពេកអញ្ចឹងបើថាបងប្អូនខ្វះខាតគឺខ្ញុំនាំអញ្ចឹងហើយអ្នកខ្លះទៅគេបោះបង់កូនចោលអញ្ចឹងទៅអត់មានកន្លែងខ្ញុំនាំទៅកន្លែងកុមារកម្ពុជាតែតែនាំទៅដល់យើងត្រូវការប្រើប្រាស់ខ្លះដែរហើយអ្នកព្យាបាលក៏យ៉ាងដែរយើងត្រូវការប្រើប្រាស់ខ្លះដែរអញ្ចឹងវាលុយយើងអស់ទៅលើនឹងអញ្ចឹងប៉ែតហងៃមាន5កន្លែងបាទព្យាបាល free ហើយអញ្ចឹងទៅសាលាហេកតាំងពីខ្ញុំបើកដំបូង2005ខែ1សិស្សខ្ញុំ5នាក់មកលើ4នាក់ទេក្នុង2ឆ្នាំសិស្សឡើង8,000ហើយបុគ្គលិកកើនឥឡូវសិស្ស12,000បុគ្គលិក1,300ជាងបាទក្នុងរយៈពេល12ឆ្នាំជាងនេះអញ្ចឹងបញ្ជាក់ថាហេតុអ្វីសាលាប្រហែលចូល38សាលាខ្ញុំរាប់អលំហើយមានសាលាមួយចំនួននៅសល់ដល់សប្ងៃអញ្ចឹងការធ្វើ business បាទវាត្រូវការអីខ្លះបានធ្វើយើងជោគជ័យអ្នកខ្លះទៅគាត់ដាក់ discount ស
សាលាបើ discount ចូលហៀនទេមានវិស័យមួយចំនួនគេអត់ប្រើពាក្យហ្នឹងទេហើយមកហូប discount មកហូប discount សាច់អីគេយកពីណាសល់មួយថ្ងៃបាទអញ្ចឹងមានន័យថាពីហ្នឹងគេមិនដែល discount ទេណាបាទអញ្ចឹងអ្នកខ្លះគេថា discount ហើយចាប់ម៉ូតូចាប់ឡានទៀតហើយឡានដាក់នៅមុខបាក់គូតប៉ុណ្ណាណីបាទអាហ្នឹងគេមិនហៅទេហើយថ្ងៃអាទិត្យឡើងនាំឲ្យចាក់ធុងបាក់ដើម្បីឲ្យសិស្សមករួមជៀងខ្ញុំថាឲ្យតែមានបើកសាលាអញ្ចឹងគឺខ្ញុំសប្បាយយកលុយហ្មងព្រោះសាលាគេអត់ធ្វើអញ្ចឹងផងខ្ញុំធ្វើអ្វីផ្សេងក៏អស់តាមស្តង់ដាអញ្ចឹងសិស្សចិត្តតែមកសាលាចិត្តតែបិទសិស្សតែមកសាលាចិត្តតែបិទហើយអត់មានប្រកួតប្រជែងអត់មានវាយប្រហារអត់មានទាំងអស់បាទការោស៊ីកុំបែងជើងកុំប្រកួតប្រជែងមើលតែខ្លួនឯងធ្វើតែខ្លួនឯងក្នុងឲ្យតែល្អទៅគឺគេហៅថាក្អោបប្រជាទឹះបាទហើយគេនឹងមកឯងចង់មានអីអញ្ចឹងអញ្ចឹងណាបាទអញ្ចឹងចាប់ដើមបើក business ខ្លួនឯងពេលខ្ញុំបើក business ខ្លួនឯងគឺការមកដំបូងបើកគេបើកមួយមួយគេហូបបុគ្គលិកហើយហូបបុគ្គលិកអត់មានខ្ញុំធ្វើកន្លែងតែ2 3កន្លែងនេះមកស្រុកខ្មែរដល់ពេលខ្ញុំមកសម្រេចបើកសាលាខ្ញុំអត់ដឹងថាបុគ្គលិកខ្ញុំមកពីណាបាទចូលចិត្ត20ជាងអ្នកហើយចំនួន20ជាងអ្នកមិនធម្មតាណាអត់ដឹងមកពីណាហើយខ្ញុំប្រាប់គាត់ថាខ្ញុំអត់មានលុយឲ្យទេគាត់ថាអត់ទេខ្ញុំមកជួយមកជួយ3ទៅ6ខែហើយមកជួយទាំងយប់ទាំងថ្ងៃពេលយប់ឡើងគាត់ទៅចងបដានទៀតចឹងហេតុអ្វីបានធ្វើមនុស្សយើងគេមកជួយហើយអត់យកលុយហើយធ្វើដោយអស់ពីកម្លាំងកាយចិត្តទៀតអាខ្លះចងបដានទៅធ្លាក់មកអាខ្លះចងបដានទៅឆក់ខ្សែភ្លើងប៉ុន្តែពេលណាគេទៅណាខ្ញុំឲ្យលុយគេទៅញ៉ាំអីពេលយប់កុំឲ្យហត់ពេលគេមកវិញម៉ោង4ភ្លឺគឺខ្ញុំអង្គុយនៅដាក់ជើងម៉ាហ្នឹងឯងងក់នៅហ្នឹងខ្ញុំអត់គេងទេណាអាហ្នឹងគេហៅថាធ្វើដោយគំរូណាបើយើងទៅចងគេមិនឲ្យយើងទៅចងដែរប៉ុន្តែគ្រាន់តែឡប់មកវិញឃើញយើងអង្គុយនៅហ្នឹងចាំគេបញ្ជាក់ថាយើងយល់អំពីទឹកចិត្តគេអញ្ចឹងបុគ្គលិកខ្មាក់ចិត្តមករហូតនឹងមកពីណាទេបាទមិនត្រូវមកជួយទេមកការពារទៀតអញ្ចឹងជំនាន់ហ្នឹងខ្ញុំឆ្ងល់ដែរហើយធ្វើឲ្យបានមួយខែទៅ30ទេនេះលោកគ្រូសិតស្ម័គ្រចិត្ត30អីទេឥឡូវបើសិនជាចាយអ្នកខ្លះបុគ្គលិកចាយពីបេខាស្មើប្រាក់ខែក៏មួយខែទេបាទបាទអញ្ចឹងមេត្តាចិត្តទៅឡើងហើយនៅឡើងទៅទៀតឯក្រោយបាទឡើងទៅទៀតយើងជាបុគ្គលនីមួយមួយទាំងអស់គ្នាត្រូវដឹងថាធ្វើជាមនុស្សទី1កុំកដេថៃមានថាកុំអាក្រក់ពេកធ្វើជាមនុស្សកុំចង្អៀតចង្អល់ធ្វើជាមនុស្សកុំកេងប្រវ័ញ្ចគេកុំស៊ីខ្សែលើគេកុំស៊ីកម្លាំងញើសឈាមគេធ្វើអីក៏ដោយចេះគោរពគេចេះស្រឡាញ់គេចេះទុកដាក់មើលខុសត្រូវគេបាទហើយការរោស៊ីក្តីធ្វើការក្តីបើយើងធ្វើការវិញយើងត្រូវយល់ថាទុកកន្លែងហ្នឹងដូចជាផ្ទះយើងខ្ញុំនិយាយរឿងមួយឲ្យស្ដាប់រឿងពិតប៉ាខ្ញុំពីដើមមកបងប្អូនគាត់ទាំងអស់សិតតែខ្ញុំគេទាំងអស់គាត់នៅឆ្ងាយជនបទឆ្ងាយពួកគាត់ធ្លាប់ទៅហើយពីដើមជាអាទេសគោមួយអាទិត្យមិនទៅដល់ពីអាទិត្យអីនោះបាទហើយចៅផ្លន់កណ្ដាលផ្លូវទៀតនៅចំណោកំពង់ឆ្នាំងអញ្ចឹងតិចតិចគេចាប់ចរិតតិចគេចាប់ចរិតគាត់អញ្ចឹងគាត់បញ្ជូនគោមកដល់ស៊ីឈ្នួលគេកំពឡែងប៉ាខ្ញុំស៊ីឈ្នួលគេម្ដាយមីងខ្ញុំម្ដាយមីងពុកមីទាំងអស់ដល់ស៊ីឈ្នួលគេប៉ុន្តែគាត់ក៏ថាអញ្ចឹងម៉ែតាស៊ីឈ្នួលគេទេកូនទៅរៀនអត់បងលុយបាទអញ្ចឹងទៅរៀនអត់បងលុយមានថាទៅដើមតាមផ្ទះគេនៅបំរើគេគាត់ធ្វើគាត់បោកគក់គាត់ជូតការ៉ូគាត់ជួយលក់គាត់ទៅផ្សារគាត់ទៅទិញអាវ៉ាន់គាត់ធ្វើចុងភៅនិយាយទៅមកចប់
ដល់ពេលគេຕົកចិត្តទៅអ្នកធ្វើជាមួយជាមួយអត់ទេធ្វើឲ្យតែដេកធ្វើឲ្យដើរលេងបាត់ព្រោះគ្រាន់មកស៊ីឈ្នួលអញខំតែអីបាទព្រោះស៊ីឈ្នួលមានថាខ្ញុំគេខំតែអីហូបកន្លែងផ្សេងក៏បានអញ្ចឹងអត់យកចិត្តទៅដាក់ទេអត់ខំទេអត់ខ្វាយខ្វល់ទេទុកមិនមែនជាកន្លែងផ្ទះរបស់យើងទេអញ្ចឹងមានន័យថាភ្លេចខ្លួន5ឆ្នាំកន្លងបាត់យើងអត់ចេះយើងអត់យល់យើងអត់ដឹងយើងអត់បានចូលរួមយើងអត់បានផ្ដល់ទឹកចិត្តឲ្យគេអត់បានឆ្លាញ់គេអត់បានទុកចិត្តយើងគេអត់ផ្ដល់ឱកាសយើងអញ្ចឹងពួកគាត់ធ្វើផ្ទុយមករៀនឲ្យបងលុយអញ្ចឹងមើលទុកដាក់បិទទ្វារបើកទ្វារមកពីព្រលឹមបិទហាងមើលខុសត្រូវទៅទិញទុកដាក់យូរទៅគេហុចលុយទៅចេញយូរគេយកអវ៉ាន់ឲ្យចិញ្ចើញចូលយូរគេឲ្យជួយមើលយូរទៅគេដាក់បាយប្រចាំខែអាហារពេលព្រឹកឲ្យញ៉ាំទៀតយូរយូរទៅអ្នកកន្លែងខ្លះគេហៅឲ្យកូនទៀតបាទហើយគេឲ្យលុយរោស៊ីទៀតអញ្ចឹងគេអាចធ្វើមនុស្សអាស្រ័យលើការគិតណាបើយើងធ្វើការទុកកន្លែងនឹងទៅជាផ្ទះរបស់យើងហើយយើងធ្វើកន្លែងមករៀនអត់បងលុយអានឹងអាកាសជោគជ័យច្រើនអ្នកណាក៏ចេញមកពីក្រមហាសថ្ថីណាក៏ដល់ក៏ចេញមកពីពិបាកដែរចេញមកពីលុតដុំណាអត់មានអាណាកាមងាមាននេះហើយមកកាមងាមានភាកច្រើនមានអត់ច្រើនជំនន់នេះភោឆាប់ទៅវិញមានដោយការខំគឺបានជោគជ័យអញ្ចឹងទី1ក្នុងសាច់រឿងនេះខ្ញុំចង់ប្រាប់ថាកុំគិតខ្លួនឯងថាខ្ញុំកំចាស់ស៊ីឈ្នួលគេណាហើយកុំគិតខ្លួនឯងថាយើងចំណាត់ស្រុកមកបាត់តបាយហូតចោលស្រុកខ្មែរយើងនៅអាមេរិកទៅបារាំងទៅអូស្ត្រីទៅឡម៉ង់ទៅណាក៏ដោយសិតតែហូតចោលស្រុកដូចគ្នាដែរគាត់នៅជំនាន់នោះហូតចោលសកខុសច្បាប់គេដេញចាប់បាញ់ងាប់ពាក់កដាលអីចឹងទៅយើងមកស្របច្បាប់ហើយមានការផ្សិតការពីទៀតអញ្ចឹងតទៅទៅដល់គឺការខំបាទខំហើយយើងមកដល់ស្រុកនេះខំអញ្ចឹងខំខំខំមកភ្លេចខ្លួនខំភ្លេចខ្លួនអញ្ចឹងទំនំយើងដឹងយើងងាកក្រោយវ៉ាវស្អីក៏យើងដឹងស្អីក៏យើងចេះភាសាក៏យើងយល់វប្បធម៌អ្នកខ្លះមកតែ2ឆ្នាំឯងដូចស្រុកគេបែបបាត់ដោយសារគេដាក់ខ្លួនថាគេមកនេះគឺនៅស្រុកនេះគឺគេមកធ្វើការគេមករៀនគេមកសូត្រគេមកនៅគេមកចេះគេមកដឹងគេមកដឹងច្បាប់ទាំងអស់ដល់ពេលអញ្ចឹងទៅវិញស្រួលដល់ពេលចំពោះគាត់គេថាម៉េចពេលដូចខ្ញុំអញ្ចឹងខ្ញុំត្រឡប់ទៅស្រុកខ្មែរវិញខ្ញុំតែនិយាយថាអូលោកអីលោកអ្វីខ្ញុំមើលឃើញនៅស្រុកគេគឺខ្ញុំមើលឃើញអនាគតតកាលខ្ញុំមើលឃើញអនាគតតកាលមានន័យថា Starbucks គេមានយើងអត់មានហាងលក់របស់របរគេមានយើងអត់មានរោងចក្រគេមានយើងអត់មានអ្វីហលសាប្រជុំគេមានយើងអត់មានទំនើបនិយមស្អីគេមានយើងអត់មានស្អីក៏ដោយដែលថាគេមានយើងមានពីរនមុនណាអញ្ចឹងអ្នកខ្មែរខ្មែរទៅស្រុកក្រៅគាត់ថាអូខ្វះកហ្មងដូចក្មួយក្មួយមកការ៉េអញ្ចឹងនៅស្រុកនៅភូមិនៅខេត្តនៅវាស្រែឃើញតែគោឃើញតែស្មៅឃើញតែផ្ទះស្បឺផ្ទះស្បូវឃើញតែសាំងអាស័យមែនទេបាទឥឡូវមកនេះស្អីក៏មានដែរណាបាទមានទាំងអស់ស្អីក៏មានដែរអញ្ចឹងមើលថាគេបញ្ជូនមកអនាគតមកមើលអញ្ចឹងខ្ញុំដូចគ្នាទៅខ្ញុំមានអារម្មណ៍ថាអូលោកឲ្យលោកគេបញ្ជូនយើងទៅអនាគតអញ្ចឹងបើសិនជាយើងមានឱកាសទៅស្រុកយើងវិញខ្ញុំគ្រាន់តែយកអនាគតកាលមកបច្ចុប្បន្នភាពខ្ញុំធ្វើមានអ្វីក៏អត់មានខ្ញុំធ្វើនឹងអ្វីក៏អត់បើកខ្ញុំបើកនឹងអ្វីគេមានហើយមិនតែគេអត់ចេះធ្វើខ្ញុំធ្វើកើតខ្ញុំធ្វើល្អជាងនឹងអញ្ចឹងហោដងអ្នកមានភាកច្រើនដែលត្រឡប់ទៅស្រុកខ្មែរវិញគឺយកអនាគតកាលទៅបច្ចុប្បន្នភាពអញ្ចឹងក្មួយក្មួយទាំងអស់គ្នាយកលេខកន្លែងហ្នឹងហើយគាត់ស្រឡឹងគាត់ខំគាត់គិតដឹងទៅវិញធ្វើអីដឹងទៅវិញធ្វើអីដឹងធ្វើអីធ្វើអីណាអើយក្មួយឯក្មួយក្មួយកំពុងធ្វើអីគេថាគេនិយាយចេះណាតាបើសិនជារៀនណាណាធ្វើអីក៏ដោយគេឲ្យរៀនហើយគេឲ្យចេះហើយគេឲ្យធ្វើហើយគេឲ្យយល់គេឲ្យរៀនរហូតតែតតែមានជំនាញចេះធ្វើគេឲ្យធ្វើលហូតតែតែស្ទាត់ទៅជាអ្នកជំនាញអស្ចារ្យអញ្ចឹងរៀនក៏បានធ្វើក៏បានចំពោះអ្នកបញ្ញវន្តគេថារៀន
ដើម្បីណាយកចំណេះចេះដឹងកោកសាងខ្លួនហើយកុំគ្រួសារដើម្បីប្រទេសជាតិយើងធ្វើតតែយល់តតែដឹងតតែចេះខ្លាចទៅជាអ្នកជំនាញឃ្លានចង់បានធ្វើណាមានដូចគេដែរទៅបើកអានឹងមួយដល់មហាអស្ចារ្យអញ្ចឹងអ្នកខ្លះក៏សួរខ្ញុំទៅចង់ធ្វើនេះខ្ញុំចង់ធ្វើនោះចឹងខ្ញុំឯងមកនេះប្រហែលឆ្នាំ4ឆ្នាំហើយហើយមកម្ដងទៀត3ម៉ោងទៀតខ្លះខ្ញុំបាន8ឆ្នាំហើយមក2ដងហើយក្មួយធ្វើអីអូខ្ញុំធ្វើបន្លែអូខ្ញុំចាំមកនោះខ្ញុំថាក្មួយហើយក្មួយអានឹងហើយជាជំនាញដែលយើងធ្វើរងថ្ងៃយើងអត់ដឹងតែយើងប៉ូលីឡើងភ្លឺឡើងថ្លាស្អាតសោះសម័យអីផ្សេងក្រៅពីនឹងអីទៀតអានឹងហើយដែលបច្ចុប្បន្នភាពនេះណានៅប្រទេសខ្មែរយើងខ្លះអត់តមានទេយើងកំពុងតែមកដោះខាត់អនាគតកាលឆ្លោះប្រចាំងច្បាស់ណាអញ្ចឹងយើងត្រឡប់យកទៅវិញធ្វើម៉េចក្មួយយកអនាគតកាលទៅបច្ចុប្បន្នភាពទៅធ្វើអានឹងបើគេចិញ្ចឹមមន់គេចិញ្ចឹមអត់ចេះឈឺអត់ចេះងាប់ហើយស្រុកខ្មែរចិញ្ចឹមឈឺចេះងាប់មកពីស្អីហើយយើងធ្វើ8ឆ្នាំហើយបើសិនទៅ train វិញណាហាត់ការវិញណាលោកហើយលោកបានតែ6ខែទេហូរម្បាក់ផងអានេះយើងធ្វើ6ឆ្នាំ5ឆ្នាំ8ឆ្នាំមកជីវិតយើងហើយអញ្ចឹងយកអាហ្នឹងក្បួនគេចិញ្ចឹមមន់គេដាក់ម៉េចអនាម័យម៉េចចំណីគេម៉េចប្រភេទគេម៉េចគេធ្វើម៉េចគេបញ្ជូនម៉េចអីម៉េចដូចគ្នាដែរបន្លែហេតុអ្វីបន្លែយើងត្រូវយកទៅវៀតណាមជាតិគីមីហើយមានបញ្ហាច្រើនហើយបើសិនជាវៀតណាមគេបិទថៃគេអត់យកមកគឺដាច់ពោះគ្មានអីលក់របស់ថ្លៃចុះបើយើងយកអាវិធីធ្វើចការដាំអស់ហ្នឹងណាហើយផ្ដល់ការងារឲ្យដៃគូបុគ្គលិកបងប្អូនយើងធ្វើយើងគ្រាន់តែយកចំណេះដែលយើងមានតាមប្រមាណហើយធ្វើការគេហៅថាធ្វើអីក៏ដោយឲ្យហុចទឹកសលង្កាខ្មែរយើងគេហៅថាកុំហុចទឹកសលង្កាកូនអើយណាខ្ញុំប្រាប់ទៅរបស់បុរាណខ្លះបោះចោលហុចទឹកសលង្កាហើយចាំខ្ញុំបញ្យល់ចង់មានអីមិនហុចទឹកសលង្កាឧទាហរណ៍ខ្ញុំរៀនពីទូចដល់ធំខ្ញុំចូលឆ្នាក់ជុញហៃអនុវិទ្យាល័យខ្ញុំកត់អូឆ្នាំគេរូបរាងចឹងសោះគេបរៀនមុខវិជ្ជាអញ្ចឹងឯងម៉ោងចឹងហើយគ្រូធ្វើអញ្ចឹងឯងបន្ទប់ទៅគេអញ្ចឹងណែចដាគេអញ្ចឹងឯងហើយដល់ពេលរៀនចូល high school ទៅវិទ្យាល័យអូគេមានម៉ោងគេ train ចេះគេបរៀនចេះច្បាប់គេទម្លាប់ចេះចេះមួយថ្ងៃចេញលេងប្រហែលដងហើយដល់ពេលយើងរៀនហូតទៅយើងដឹងទៅអូចង់ក្រោយរូបមន្តសភៅបើកសាលាមកក្បាលនៅក្នុងគូក្បាលហើយនឹងកដាស់ទៀតផ្លាច់ចែកដនទៅដួលទៅវាភ្លេចអីនៅក្នុងកដាស់ទៀតបាទហត់ទឹកសលង្កាធ្វើការអញ្ចឹងនេះធ្វើការខ្ញុំសួរអូនថាអឺក្មួយធ្វើអីខ្ញុំអាឈើក្មួយឈើអីអត់ដឹងផងសន្តពូហឹកឈើគេយកពីណាមកក្មួយមិនដឹងដែរពូអញ្ចឹងសួរតែក្មួយអញ្ចឹងឈើហ្នឹងក្មួយឯងគេយកពីណាអត់ដឹងពូហើយឈើហ្នឹងគេធ្វើស្អីគេខ្ញុំអត់ដឹងដែរគេខ្ញុំមិនឲ្យខ្ញុំអាឈើហ្នឹងឲ្យទូចហើយឈើហ្នឹងគេយកចេញទៅណាវិញក្មួយអត់ដឹងតែមកគិតប្រហែលអត់ដឹងបាទអូបាទអូនឯងមិនដឹងទេអង្គុយអាមកជីវិតបណ្ដោយទៅណាហ្នឹងហើយធ្វើអីគេឲ្យទឹកសលង្កាណាមានន័យថាពូអាហ្នឹងឈើបេងអូអាហ្នឹងឈើនឹងក៏យកមកការីរុំអមណ្ឌលការីសំតោអូអត់ថ្លៃទេក៏ធ្វើបញ្ជូនទៅប្រទេសវៀតណាមអូអត់ទេក៏បញ្ជូនទៅក្រុមហ៊ុននេះក៏យកទៅលក់បាទហើយឈើនឹងអ្នកខ្លះក៏ច្រឡំហ្នឹងមិនធ្នងទេណាហ្នឹងបេងហើយបើឈើកញ្ញូវិញចេះអូក៏ដឹងទាំងអស់ហើយមកគីបតាមពិតក៏ទិញតែមកគីបតាម៉ាន700ទេតែក៏លក់បាន1500ហើយក៏បញ្ជូនទៅស្រុកគេបាន2000ណាអូក៏ដឹងទាំងអស់ដល់ថ្ងៃមួយណាចៃដនឈើវាឈប់មានហើយគាត់អស់ការងារគាត់ដើរទៅចិត្តនឹងទៀតឆ្ងាយពីនឹងតិចទៅអូពូឈើពូឯងច្រើនណាស់សិតតាបេងអូអានោះកញ្ញុំថ្លៃហ៎ពូហ្នឹងហើយចាប់ពូឯងតិចណាស់មកធ្នងនេះមកគិតប្រមាណអឺអូនេះស្គាល់ឈើច្រើនណាស់ធ្នងកញ្ញុំបេងអាហ្នឹងពូតិចមកនៅ
នៅខេត្តណាហើយមកគីបម៉ានអូពូទិញថ្លៃមិន700ងបាខ្ញុំទិញតែមកគីបម៉ាន450បាទីអានេះស្គាល់តម្លៃទៀតហើយតម្លៃថោកជាងឯងទៀតចុះឡើងចុះឡើងហើយពូឯងឈើពូឯងធ្វើឲ្យខាងក្រុមហ៊ុនណាទិញពូឲ្យក្រុមហ៊ុននេះទិញគេយកទាំងដុលទាំងដុលឲ្យច្រើនបានថ្លៃទៀតចុះអូនឯងស្គាល់ឈើច្រើនមិនខ្មែរនៅណាខ្ញុំធ្វើការក្រុមហ៊ុនគេទៅប្រធានអាឈើហើយចុះខ្មែរឯងហៅការធ្វើដែរខ្ញុំធ្វើកន្លែងនេះល្អចឹងអីហើយយូរហើយប្រាក់ខែខ្ញុំ1000ជាងដែរតែមិនពួកតែការភៀវតែការបុកកលកគេខ្ញុំជួយរកឲ្យហេនិយាយទៅខ្ញុំធ្វើនឹងយូរឆ្នាំហើយខ្ញុំដូចជាចង់ដូរកន្លែងបរិយាកាសដែរពួកតែការបាទហើយចុះខ្មែរបានប៉ុន្មាននៅនោះតែមិនបាន1250អងខ្ញុំធ្វើមួយគាត់យូរក៏ចូលចិត្តគេឲ្យខ្ញុំប៉ុន្មានពួកតែការខ្ញុំមកជួយធ្វើឲ្យខ្ញុំសុំដាក់ពាក្យគាត់ស្រួលពោះឲ្យខ្ញុំ1500មកក្នុងសាច់រឿងខ្មួយយល់ទេទី1ហុចទឹកសិលង្កាតោកាយធ្វើអីយើងដឹងយើងកត់យើងមើលយើងទុកដាក់យើងកត់រូបមន្តយើងស៊ីជម្រៅគិតវែងឆ្ងាយរបស់នេះគេយកទៅណាគេឆ្នៃទៅអីគឺយើងត្រូវដឹងហើយដឹងដោយបាតដៃចូលមកជីយើងកត់ត្រាឲ្យច្បាស់លាស់ណាបាទទាំងអស់នេះអានឹងមួយគេហៅថារៀនលួចចំណេះណាទី2រស់ដោយសារពាក្យសម្ដីទី3គេចូលចិត្តព្រោះអត់វាយប្រហារមេចាស់ព្រោះមកសិនចូលមកមេថ្មីវាយប្រហារអញដូចគ្នាអញយកតែអីមានតែតសើឃើញទេបាទអញ្ចឹងគេឲ្យយើងកុំឲ្យល្ងិតល្ងល់កុំឲ្យល្ងើភ្លើលើល្ងងចោលមកសៀតមកយៀតមិនកើតណាធ្វើមនុស្សកុំឲ្យខុសខ្នើតណាឲ្យពេញលក្ខណៈក្នុងការគិតក្នុងការធ្វើក្នុងការយល់ហើយយល់ឲ្យច្បាស់យល់ឲ្យដឹងបើសិនយល់មិនដឹងខឹងចិត្តគឺត្រូវតែតូចចិត្តខំទៀតកុំឲ្យចាញ់គេអញ្ចឹងប្អូនប្អូនខ្លះក៏ថាខ្លះក៏ដាំស្ពៃហ៎មានតែគេដាំស្ពៃហ៎ហងៃសុំលើកដៃទៅដាំនៅក្នុងចការគេកសិកម្មបាទបាទដាំផ្កាណាខមានអូខេណាគេដាំផ្កាលើកដៃណាគេដាំស្ត្រូប៊ីលើកដៃណាគេចិញ្ចឹមមាន់លើកដៃកសិកម្មបាទណាគេធ្វើគីមជីលើកដៃបាទណានិយាយទៅណាធ្វើក៏ដោយខ្ញុំក៏ប្រាប់ហងៃផ្កាគ្រាន់តែផ្កាយើងណាខ្មែរយើងអត់ដាំទេណាមានហ្វីលីពីន2អ្នកជួលដីនៅមណ្ឌលគិរីគាត់ដាំផ្ការាប់លានដុល្លារធ្វើចេញមិនតាន់ទៀតហើយខ្មែរយើងដាំផ្ការស្វិតទូចធំក៏ពិតស្លោកអត់ស្មើគ្នាហ្អហេតុអ្វីគេធ្វើទៅរួចមហាសទ្ធិយកកូនខ្មែរយើងធ្វើកលីប្រាហេតុអ្វីគេទៅនោះគេធ្វើនេះចេញយកកូនខ្មែរធ្វើកលីធ្វើចុះមានតែកូនខ្មែរកើតត្រឹមធ្វើកលីគេហ៎អត់ចេះធ្វើតកែហ៎អត់ចេះធ្វើអ្នកជំនាញទេហ៎អត់ចេះធ្វើមេហ៎អញ្ចឹងហ៎អត់ចេះសរសេរអត់ចេះកត់រូបមន្តទេហ៎បាទមិនមែនទេមកពីយើងរស់នៅក្នុងសម្ពាធគៀបក្នុងសង្គមមួយចំនួនដែលថាมันបានដឹងអត់បានចាប់អារម្មណ៍អត់បានយល់អត់បានមានអារម្មណ៍ថាអញជាមេអញជាតកែអញចេះអញដឹកនាំប្រទេសនគរបពន្នានៃសង្គមវត្តមហាសាធំជាងគេលើពិភពលោកដែលជាវត្តហិណ្ឌូគ្មានពីរលើលោកចុះហេតុអ្វីស្អីក៏យើងអត់ចេះស្អីចាំគេប្រាប់ហើយស្អីចាំគេបញ្យល់អញ្ចឹងមានថាបបពីខ្ញុំមិនបានរៀនប្រទេសណាដោយប្រទេសណាគ្មានអ្នករៀនច្រើនណាអ្នករៀនក៏តិចដែរប៉ុន្តែមិនមែនចាំតែរៀនក្នុងសភៅទេណាមិនចាំតែរៀនក្នុងថ្នាក់ទេរៀនមានច្រើនប្រភេទច្រើនស្ទាត់អ្នកខ្លះមិនដែរចូល High School ធ្វើមហាសទ្ធិអ្នកខ្លះមិនដែរស្គាល់ College បើកសាលាគេអានមើលព័ត៌មានស្ដាប់ទូរទស្សន៍រ៉ាឌីយ៉ូហើយមើលរឿងប្រឡំលោកកំសាន្ត
ដែលធ្វើឲ្យគេយល់អារម្មណ៍ហ្នឹងឲ្យដូចនេះថាផែនទីនៅលើបាតដៃណាអញ្ចឹងចង់ប្រាប់មួយថាណាបើក្មួយធ្វើគីមជីតើគេយកស្បៃហ្នឹងពីណាមកស្បៃហ្នឹងស្មាក់អីហើយគេហាប្រមាណថ្ងៃឬគេប្រឡាក់អំបិលយ៉ាងម៉េចហើយគ្រឿងកៅគេយកពីណាគេតែងស្អាតឬក៏គេលាយហើយគេលាយគេលាយយ៉ាងម៉េចហើយຕົកប្រមាណថ្ងៃហើយគេច្រកកន្លងម៉េចកុំឲ្យប្អូនដូចស្រុកម៉ែយើងឲ្យតែធ្វើគីមជីប្អូនតែងមកដល់ផ្ទះញ៉ាំទៅគឺដឹងតែឈឺពោះតើយើងធ្វើយ៉ាងម៉េចដែលគេធ្វើទៅគ្នាគេតែប្រមាណអ្នកមកគ្រួសារយកបុគ្គលពីពេលអ្នកគេបញ្ជូនទៅឲ្យទាំងរោងចក្ររោងចក្រទាំងទៅដល់ផ្សារលក់បានហើយអ្វីកម្លាំងតិចមនុស្សតិចដើមទុនតិចប៉ុន្តែសមត្ថផលធំហើយអ្វីគេចិញ្ចឹមមួនប្រមាណចិញ្ចឹមជ្រូកប្រមាណជ្រូកហ្នឹងក៏ទៅលុចលុចមិនសូវមានខ្លាញ់សាច់ច្រើនហើយចិញ្ចឹមមិនឈឺហើយលក់ដាច់គីឡូធ្ងន់ចុះហេតុអ្វីជ្រូកយើងឈ្មោលទៅនឹងភពហើយសិតតែរោគណាហើយសិតតែខ្លាញ់ហើយការលក់នៅចាំផ្លូវចុះគេលក់ម៉េចដើម្បីឲ្យបានថ្លៃជាងហ្នឹងសូម្បីតែអង្គុយលក់ជ្រូកឲ្យគេក៏អញ្ចឹងដែរហេតុអ្វីបានគេលក់មួយដុំដូចគ្នា50ដុល្លារចែកគោគេលក់មួយដុំគឺ10ដុល្លារការខ្ចប់វិជ្ជការតុបតែងការទុកដាក់ការជាក្បួនហាន់ស្អីក៏ដោយរៀនធ្វើទំនើបរៀនធ្វើកលិបរៀនធ្វើស្តង់ដារៀនធ្វើសច្ចការរៀនធ្វើអនាម័យរៀនចេះទុកចេះដាក់ចេះមើលមើលនឹងផ្នែកណាហើយគិតសរសេរចងចាំរូបមន្តណាកុំឲ្យគេហៅថាមិនចេះហត់ទៅស្រលង្ការធ្វើអីក៏ដោយឲ្យចេះហត់ទឹកសលង្ការបើគេប្រមោពងមន់ចឹមតើគេធ្វើយ៉ាងម៉េចបើគេចឹមមន់ធ្វើម៉េចចឹមទាយធ្វើម៉េចបើគេធ្វើរោងចក្រគេធ្វើម៉េចអ្វីដែលគេធ្វើយើងធ្វើបានធ្វើបានដូចគ្នាអ្នកខ្លះនៅនេះរៀនការ៉េក្បកប្រែការ៉េខ្ញុំឃើញទៅដល់នោះក៏ចេះបានបើកសាលាការ៉េបាទប៉ុន្តែពេលទៅដល់ធ្វើមិនក៏ដោយស្រាប់តែដល់នោះចូលស្ទឹងតាមបត់បាត់អ្នកខ្លះរៀននៅអាមេរិកចិត្តមួយជីវិតពូកែអស្ចារ្យខ្លាំងបញ្ញវន្តបណ្ឌិត PhD 2ស្រាប់តែដល់ស្រុកខ្មែរស្រាប់ឃើញគេអូប្រមោលុយកុំຕົកបានប្រមោអូអានេះបោកគេឆៅឆៅចំណេញបោកអូអានេះចេះចេះមានថាចូលស្ទឹងតាមបត់ណាហត់ទឹកសមុទ្រឈាមរបស់គេចុងក្រោយហត់ចោលសក់អស់ផ្ទះនៅមានន័យថាយើងធ្វើអីក៏ដោយយើងនៅ10ឆ្នាំ5ឆ្នាំមនោគមអភិវឌ្ឍកំណត់អភិវឌ្ឍការគិតការឃើញការយល់ការដឹងការតំណាក់តំណងអនាម័យសន្តិធ្នាប់ណាទុកដាក់និយាយស្ដីញ៉ាំចុកហើយអ្វីដល់ពេលយើងត្រឡប់ទៅវិញបោះចោលអស់លីងចឹងហើយមិនធ្វើបោះចោលអស់លីងទេក្មួយខ្លះមកនេះ8ឆ្នាំឯងការចេញមក8ឆ្នាំ2010អញ្ចឹងគួរក្បាលក្មួយនៅ2010ទេហើយគិតតែមកស្រុកនេះអភិវឌ្ឍខ្លាំងដែរដោយអាមេរិកចំនួនទៅដល់ពីតាំងឆ្នាំ1980ហើយក៏ទៅនោះគេថាអភិវឌ្ឍខ្លាំងដែរតើក៏ត្រឡប់មកវិញតែអានេះអាក្រងចូលស្រែយ៉ាប់ចឹងមកមេថាស្អីក៏ដឹងដែរណាហើយគូក្បាលគាត់ចំនួន80ទៅ80ហ្នឹងឯងអញ្ចឹងក្មួយមកប្រមាណឆ្នាំពេលក្មួយទៅវិញតែអស់ចាឯមកកូរ៉េទំនើបអភិវឌ្ឍណាទៅវិញអេហ្មងមកលយហ្មងកូរ៉េចេះបាក់បឺតស្ទាក់ស្ទើរអង់គ្លេសបានរៀនបច្ចេកវិទ្យាអត់ចេះលុយអត់បានសមចាយខ្ទេចខ្ទីអស់ប្រពន្ធរត់ចោលកូនគេយកបាត់ម៉ែឈប់អស់លុយទៅទុកការឲ្យចូលទៅដឹងអូរឿងច្រើនណាស់ក្មួយប៉ិតខ្លះមិនប៉ិតខ្លះខ្ញុំមិនដឹងទេណាមិនតែក្នុងនោះមានប៉ិតខ្លះអត់ជាចិត្តទេពិបាកទេត្រូវធ្វើម៉េចផ្លាស់ប្ដូរផ្នែកភ្នត់កណិតខ្ញុំនិយាយប្រាប់ណាខ្ញុំបុគ្គលខ្ញុំសុភីហើយធ្វើការខ្ញុំចូលចិត្តរាប់ម៉ឺននេះអី
น่ะมีจังโจมจำนวนนะตะบง150ลูกครูខ្ញុំសុំតែ100ទេខ្ញុំថាខុសស្តង់ដារក៏មិនអោយទេ minimum វិញខ្ញុំ150ដល់ពេលអតិផលណាឡើងខ្ញុំឡើងដល់200ឥឡូវឡើងដល់205 206ណាឡើងចឹងយើងឲ្យគេតាមអតិផលណាកុំស៊ីកេងប្រវាញ់យឺឈាមគេបាបណាបើយើងញ៉ាំអីគេចេះញ៉ាំនឹងដែរបើយើងចង់សុបាយគេក៏ចេះចង់សុបាយដែរបើគេមានប្រពន្ធកូនយើងក៏មានប្រពន្ធយើងបើយើងមានប្រពន្ធកុយក៏មានប្រពន្ធកូនដែរបើយើងស្រឡាញ់កូនកូនឈឺគេក៏ដូចគ្នាដែរធ្វើមនុស្សឲ្យចេះក្រែងចិត្តគេណាហ្នឹងហើយមើលគេណាមើលខ្លួនឯងណាមើលគេអញ្ចឹងផងព្រោះមនុស្សយើងមិនសូវខុសគ្នាទេតម្រូវការអញ្ចឹងឲ្យយើងបដូរភ្នត់កំណត់ប្រូភ្នត់កំណត់ខ្លះខ្លះមានន័យថាកុំឲ្យសម្រាយនិយមកុំឲ្យនៅមិនគឺអញ្ចឹងណាឲ្យដូរឧទាហរណ៍បុគ្គលិកយើងម្នាក់ដូចមិនសូវតាមស្លាយហ្មងទេណាព្រោះខ្ញុំនិយាយបោតានិយាយតាមអារម្មណ៍បាទគាត់ធ្វើការដល់ពេលមក150សុភាព slot ហើយអត់ចេះហឺហាទេក៏ផ្ញើឲ្យម្ដាយវិញហើយនៅក្នុងសាលាទៀតញ៉ាំហ្វ្រីទៀតគេងហ្វ្រីឈឺស្កាត់ហ្វ្រីមើលខុសតើទាំងអស់បាទមិនមែនឈឺស្កាត់ហ្វ្រីទេព្យាបាលហ្វ្រីណាអញ្ចឹងហើយដល់ពេលឈឺយកឆ្នាំទៅដល់កន្លែងទៀតឲ្យក៏មកមើលប៉ែតហ្វ្រីអត់មកឲ្យណាបុគ្គលិកយើងជួយការប្របាណាហ្នឹងហើយព្រោះនៅផ្ទះនៅម្ដាយនៅគេថានៅផ្ទះម្ដាយទីដតៃទីតៃនៅព្រៃម្ដាយតែបាទនៅផ្ទះដដាយម្ដាយទីតៃប៉ុន្តែនៅក្រុងម្ដាយផ្សេងគ្នាវិញបាទឥឡូវមិនក្នុងព្រៃទេនៅក្រុងបាទយើងឈឺក៏ដេកក្នុងបន្ទប់ហ្នឹងឯងឲ្យក៏មកយកឆ្នាំក៏យកដែរខ្ញុំដើរទៅដល់បន្ទប់ក្លិនស្មុកបិទហើយបាក់ទឹកចិត្តពេលមានរឿងឈឺអញ្ចឹងយកឆ្នាំតែឲ្យគេមកដេកយាមដាំបបោញ៉ាំស្អំតែកដៅឲ្យទៀតជុងថាលោកគ្រូមេងលីលោកគ្រូឯងធ្វើអញ្ចឹងមែនមកខ្ញុំបើខ្ញុំមានកូនខ្ញុំធ្វើអញ្ចឹងខ្ញុំមិនព្រមធ្វើឲ្យបុកលើខ្ញុំវាដូចគ្នាដែរណែអាហ្នឹងបដោះអីគេសេចក្តីស្រឡាញ់ភាពស្មោះត្រង់ស្រឡាញ់បរិសុទ្ធចេញពីកៅបេះដូងអាហ្នឹងមួយរៀនដល់ងាប់ទៀតរៀនមិនចេះទេតោះតែយើងចេញពីអារម្មណ៍មជ្ឈមណ្ឌលភាសា AII មណ្ឌលបណ្ដាថ្នាក់ភាសាអង់គ្លេសនិងភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅសាលារៀនអន្តរទ្វីបអាមេរិកាំងជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនាការឆ្នាំសិក្សាថ្មី 2018-2019 ចូលរៀនថ្ងៃទី16ខែតុលាឆ្នាំ2018ចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់ភាសាចិនចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី18ខែសីហាឆ្នាំ2018ហើយសូលហាវគឺជាវគ្គបណ្ដុះបណ្ដាលគ្រូកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល8សប្ដាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សាថ្ងៃសុក្រចាប់ពីម៉ោង 5:30 នាទីល្ងាចដល់ម៉ោង 7:30 នាទីល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង 9:00 នាទីព្រឹកដល់ម៉ោង 4:30 នាទីរសៀលថ្ងៃអាទិត្យចាប់ពីម៉ោង 1:00 នាទីដល់ម៉ោង 4:30 នាទីរសៀលវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី21ខែកក្កដាឆ្នាំ2018ខាងមុខនេះគណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរទ្វីបនឹងធ្វើការផ្តល់ជូនតម្លៃពិសេសទៀបជាងតម្លៃបច្ចុប្បន្នចំនួន 20% សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AII ដែលនឹងចូលរៀននៅថ្ងៃទី20ខែសីហាឆ្នាំ2018និងសាលារៀនអន្តរទ្វីបអាមេរិកាំងចាប់ពីខែមិថុនាឆ្នាំ2018